ល្បីថា Khmer Beverages បំពាក់គ្រឿងចាក់ទំនើបទំនើបបំផុតនាំចូលពីប្រទេសអាល្លឺម៉ង់ឯកអគ្គរដ្ឋទូតអាល្លឺម៉ង់និងសហការីចុះមកទស្សនកិច្ចផ្ទាល់ដល់ក្នុងរោងចក្រអ្នកញ៉ាលៀងមេងសហស្ថាបនិកនឹងជាប្រធានក្រុមអគ្គនាយកក្រុមហ៊ុន Khmer Beverages និងក្រុមការងារកាលពីថ្ងៃទី17ខែវិច្ឆិកាកន្លងទៅនេះបានជួបទទួលស្វាគមន៍យ៉ាងកក់ក្តៅបំផុតចំពោះអាយ៉ាដាម Stephen Messerer ឯកអគ្គរដ្ឋទូតនៃសាធារណរដ្ឋសហព័ន្ធអាល្លឺម៉ង់ប្រចាំនៅកម្ពុជារួមទាំងវត្តមានសហការីមន្ត្រីទូតភ្ញៀវកិត្តិយសជាតិនិងអន្តរជាតិជាច្រើនរូបទៀតចូលមកបំពេញទស្សនកិច្ចដ៏ពិសេសស្វែងយល់ពីសង្វាក់ផលិតកម្មស្តង់ដារកម្រិតពិភពលោកនៅខាងក្នុងរោងចក្រ Khmer Beverages ដែលវិនិយោគដោយសហគ្រិនខ្មែរបង្កើតនៅសមិទ្ធផលខ្មែររហូតទទួលស្គាល់ពីស្ថាប័នអន្តរជាតិធំៗជាបន្តបន្ទាប់អំឡុងពេលដំណើរទស្សនកិច្ចនៅក្នុងរោងចក្រ Adam Stephen Messerer ឯកអគ្គរដ្ឋទូតនៃសាធារណរដ្ឋសហព័ន្ធអាល្លឺម៉ង់ប្រចាំកម្ពុជាក៏បានសម្ដែងនូវចំណាប់អារម្មណ៍យ៉ាងភ្ញាក់ផ្អើលនឹងការសរសើរជំវិញស្តង់ដារគ្រប់គ្រងសង្វាក់ផលិតកម្មលំដាប់ពិភពលោកនៅខាងក្នុងរោងចក្រ Khmer Beverages យ៉ាងដូចនេះថា Well as a German ambassador I have to say that ក្នុងនាមខ្ញុំជាអគ្គរដ្ឋទូតអាល្លឺម៉ង់ប្រចាំកម្ពុជាខ្ញុំពិតជាមានក្តីសោមនស្សរីករាយជាខ្លាំងដែលក្រុមហ៊ុន Khmer Beverages បាននាំយកនិងប្រើប្រាស់នៅគ្រឿងចក្រខ្នាតធំនិងបច្ចេកវិទ្យាទំនើបពីអាល្លឺម៉ង់តាំងពីបង្កើតក្រុមហ៊ុនដំបូងមកទល់ពេលបច្ចុប្បន្នប្រកបដោយយុទ្ធសាស្ត្រនិរន្តរភាពដែលអាចឈរជើងរហូតដល់100ឆ្នាំខាងមុខប្រៀបដូចទៅនឹងក្រុមហ៊ុនមានស្តង់ដារគុណភាពខ្ពស់នៅអាល្លឺម៉ង់និងបានដើរតួជាក្រុមហ៊ុនគំរូនៅកម្ពុជាខ្ញុំក៏សង្ឃឹមថាក្រុមហ៊ុននានាក៏នឹងដើរតាមគន្លងរបស់ក្រុមហ៊ុន Khmer Beverages និងនាំយកអ្វីដែលកាន់តែល្អនិងវិសេសវិសាលជូនដល់ប្រជាជនកម្ពុជាដូចជាអ្វីដែលក្រុមហ៊ុន Khmer Beverages កំពុងតែធ្វើសពថ្ងៃគឺនាំយកបច្ចេកវិទ្យានិងគ្រឿងចក្រល្អៗពីប្រទេសអាល្លឺម៉ង់ដើម្បីបម្រើសេវាកម្មពិសេសដល់ប្រជាជនកម្ពុជាខ្ញុំពិតជាសប្បាយចិត្តខ្លាំងមែនទែននៅពេលដែលក្រុមហ៊ុនឈានមុខគេដូចជា Khmer Beverages បានគិតគូរយ៉ាងល្អិតល្អន់ពោលមិនមែនធ្វើអាជីវកម្មតែបច្ចុប្បន្នទេតែគិតដល់ថ្ងៃអនាគតជាពិសេសខ្ល้ายខ្លួនជា Green Factory ដែលប្រើប្រាស់នៅគ្រឿងចក្រនិងបច្ចេកវិទ្យាអាល្លឺម៉ង់ដែលគិតគូរយ៉ាងល្អិតល្អន់ដល់ការការពារបរិស្ថានអ្នកញ៉ាលៀងមេងបានគូបញ្ជាក់ថាចក្ខុវិស័យដ៏ចម្បងមួយរបស់ក្រុមហ៊ុន Khmer Beverages ដើម្បីខ្ល้ายជាក្រុមហ៊ុនផលិតភេសជ្ជៈឈានមុខគេគឺក្រុមហ៊ុនបានបដិញ្ញាផលិតតែផលិតផលដែលមានគុណភាពខ្ពស់និងផ្ដល់នូវគុណតម្លៃបន្ថែមជាមួយនឹងទំនួលខុសត្រូវសង្គមនិងបរិស្ថានដែលបានអនុវត្តយុទ្ធសាស្ត្រនិរន្តរភាពនៅក្នុងសង្វាក់ផលិតកម្មដែលជាលក្ខខណ្ឌចាំបាច់បំផុតដែលក្រុមហ៊ុន Khmer Beverages តែងតែអនុវត្តយ៉ាងខ្ជាប់ខ្ជួនតាំងពីដើមរៀងមកក្នុងនោះរួមមានបច្ចេកវិទ្យាសម្អាតផ្សែងសម្អាតសារធាតុពុលក្នុងផ្សែងដើម្បីកាត់បន្ថយការបំភាយឧស្ម័នពុលទៅបរិយាកាសដែលប៉ះពាល់ទៅដល់ស្រទាប់អូហ្សូនបច្ចេកវិទ្យាទាញយកថាមពលប្រើប្រាស់ឡើងវិញនៅក្នុងសង្វាក់ផលិតកម្មក្នុងរោងចក្រដើម្បីធានាបាននូវការកាត់បន្ថយកម្ដៅផែនដីនិងប្រព័ន្ធគ្រប់គ្រងកាកសំណល់រាវដើម្បីធានាថារាល់សំណល់រាវដែលបញ្ចេញពីរោងចក្រគឺមិនមានផលប៉ះពាល់ទៅដល់មជ្ឈដ្ឋានជុំវិញខ្លួននិងស្របតាមការកំណត់ណែនាំរបស់ក្រសួងបរិស្ថានថែមទៀតផងអានឹងសំខាន់បំផុតហ្មងនិយាយរួមបើយើងចង់ឲ្យឈ្មោះយើងល្បីដូចប្រទេសផ្សេងផ្សេងនៅអឺរ៉ុបដូចនៅប្រទេស regional ហ្នឹងគឺមិនមែនដោយយើងធ្វើរបស់មួយដោយងាយស្រួលបំផុតទេត្រូវយើងធ្វើម៉េចយើងព្យាយាមភ្ជាប់ទៅពិភពលោកដែលគេមានអីគឺយើងភ្ជាប់ជាមួយគេដូចគ្នាអុយដូចថោដូចថ្ងៃហ្នឹងអញ្ចឹងយើងមានរោងចក្រល្អ technology ល្អមិនមែនយើងនៅសុកចិត្តហាងយើងអាហ្នឹងយើងមិនខ្វាយខ្វល់វាយើងខ្វាយខ្វល់មួយទៀតគឺយើងត្រូវភ្ជាប់ថាតើអាក្រុមហ៊ុនដែលគេបេះប្រាច់លើពិភពលោកហ្នឹងដែលមានអីហ្នឹងយើងខំភ្ជាប់ហើយយើងខំស្រាវជ្រាវថាតើមានអីគេខ្លះគេមានអីគេយើងត្រូវយកមកអនុវត្តនៅក្នុងរោងចក្រយើងហើយប៉ុណ្្នឹងគឺយើងត្រូវមាន ISO 2ហ្នឹងគឺយើងត្រូវប្រកាន់ភ្ជាប់ចនិចព្រោះអស់ហ្នឹងជាកញ្ចក់ដើម្បីបង្ហាញយើងឲ្យយើងឃើញកាន់តែច្បាស់ថាយើងត្រូវទៅវែងឆ្ងាយយើងត្រូវមានអីមកឆ្លោះយើងរាល់ថ្ងៃមិនអាចយើងប្រហែសវាបានទេហើយប៉ុណ្្នឹងយើងត្រូវយកអាផលិតផលយើងហ្នឹងទៅយកទៅប្រកួតនៅលើពិភពលោកពេលដែលខ្ញុំទៅដល់ប្រទេសគេហ្នឹងយើងជាទង់ជ័យមួយគេហៅ logo ទង់ជ័យខ្មែរយើងគឺបង្ហាញនៅលើពិភពលោកថាយើងអាចធ្វើបានដោយប្រទេសដែលគេជឿនលឿនជាងយើងក៏យើងធ្វើបានដូចគេដែរអញ្ចឹងយើងគិតថាបច្ចេកវិទ្យាមួយយើងអាចបោះបង់បានហើយក្រុមហ៊ុនដៃគូយើងទាំងអស់ដោយហុំក្រុមហ៊ុនក្រូនេសហ្នឹងដែលទទួលធ្វើប្រជិច្ចយើងធឿនខីហ្នឹងគឺយើងត្រូវធ្វើម៉េចភ្ជាប់ជាមួយគាត់រហូតភ្ជាប់ជាមួយគាត់ហ្នឹងមិនមែនភ្ជាប់តែអីគេភ្ជាប់តាំងពីទិញ spare part ភ្ជាប់មានតែ technology ភ្ជាប់តាំងពីរឿង training ហ្នឹងជាមួយគាត់អញ្ចឹងយើងតែងតែគិតគូរខ្វាយខ្វល់នឹងម៉េចឲ្យមនុស្សយើងហ្នឹងអញ្ចឹងអា technology ថ្មីប៉ុន្តែចាក់ស្ដែងមនុស្សយើងតើអត់តាន់ដល់ technology ហ្នឹងក៏វាមិនអាច operation នឹងបានដែរអញ្ចឹងកន្លែងហ្នឹងដែលយើងចង់បង្ហាញច្បាស់ថាខ្វាយជីមិនមែននិយាយតែមាត់ទេ
dương vô phát tang dương vô chạy sát đây đây là kẻ rốt thuốc là lầm mong nâng luộc chia đầm nàng tê mũi luộc mà mơ cơm hôn là lầm mong nơi nơi Campuchia nâng là mây khơi ta ta bất bọt mẹ nọ nâng đầy dương khom phẳng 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 chạy hà nâng chỉ cố đại của dương thông mẹ nơi dương thuốc ấy mũi còn đầm phòn phân nê còn ấy cứ dương ở đây dương trọng lại khơi căn là chứ bà thay em thiệt mong lại nữa. Ngạc nhà liên minh có xông thay em nó cùng chức kháng trong bộ ai đọc Stephen Messerer nâng xạ cà rây tiếng ớt đại miên trầm nạp ở đó nâng bàn trầm nạy bìa liên đồng miên đồng lấy chốc tốt đo rụng chạc khả mẹ bê rì chích. Nẹo nhà có bàn bàn thay em tiết thà đại miên đồng rau ca tìm xa khu bước và chọc bán đi cụm hôn khả mẹ bê rì chích có cùng bông tài bông rì rụng chạc bàn thay em tiết đại bắt đầu từ lưu ca phần lịch phê chạc nâng tật bì xa bỏ rõ xuất đại miên xuất tài nhạc chùm niên bỏ rõ tích một bì bà tê à lầm mong đồ chìa bì cụm hôn giá mến đại là bây là bái nhờ khả nông vi xài ưu xa càng phê chạc một đầm láng nâng trụt bình nhật dàng dù chạc tục đáp bằng phốt cú mình chạc tha chìa riêng rõ chân ám cụm hôn khả mẹ bè rê chích tăng tạ bạc thuyết và cung trong bộ xa thê rạng chốn phì nhiều chiếc đang on rạ chiếc một bì cụm mạng chạc tháng cho một tu xa nạc cách mình cọng bì mơ nhạc lại ở đây đại can tài cú ở nhóm xa nháy khả nông niêm chìa cụm hôn và lật thê chạc trên mục bà trăm vật tế Campuchia cụm hôn khả mẹ bè rê chích bán bóng bay cầm nọt ra từ tù bàn mệnh đài miệng tràn trường kê nơi Campuchia chùm nuôn 37 trướng bí xa bàn on rạ chiếc môn selection biên quân cụm cụm xong bạc vật tế cám lùng đạp bị phục lúc rư hào thà World Class Operation Management bí xa bàn on rạ chiếc với nhiên bàn bàn ISO 14001 bình chắc bí xong đa cụm cụm bạc đề tháng nâng với nhiên bàn bàn ISO 14001 bình chắc bí xong đa cụm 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 c